ពេលយប់ឡើងណាកន្លែងហ្នឹងកន្លែងលក់អីវ៉ាន់ច្រើនពេលយប់ឡើងគេហៅអីគេសាររាត្រីត្រឹមត្រូវដូតាដូមួយ ដែរ តើកន្លែងហ្នឹងមានជាភ្នំហើយគេមានអីធ្លាក់មក អូមានពាក្យ តោះដូលើកទី2ធំដូចគ្នាគេហៅថាអីខាងមុខហ្នឹងណាហើយខាងក្រោយហ្នឹងរបៀបភ្នំហ៎ Yes តែមួយម៉ាត់អស់សិតនៅពោធិ៍សាត់គេហៅគេ ភ្នំ1500វាវិញ ត្រឹមត្រូវនៅសមុទ្រនៅកន្លែងដីនេះគេហៅគេ ទៀតប្រយ័ត្នណា ហើយមែនទេមែនទេនៅច្រាំងគេហៅគេហើយបន្ទាប់មកផ្ទុយជាមួយនឹងតាហ្នឹងអីគេហើយខ្មែរផ្ទុយនឹងអីគេ ស្អីគេ អូនិយាយថាម៉េច ទៅនឹងតា OK សម្រាប់ថាអស់សិទ្ធិនៅក្នុងការបញ្យល់ហើយ អស់លី អូនិយាយពាក្យតានៅក្នុងហ្នឹងហ៎ ច្រឡំនិយាយ សូមបង្ហាញវិញ្ញាសាចាប់ផ្ដើម OK ថ្មគេហៅថាអីគេចាំអាហ្នឹងមួយសិនណា OK តាដូ អស់ហើយអស់ហើយ អត់មិនទេ រៀមរៀមរៀមហើយពាក្យចាំហើយមិញពាក្យចាំហើយទៀត ចឹងចា រៀមតាមបន្ត តោះសុំជើញ ដើម្បី សំដៅសំដៅសំដៅ ដូពីរតោះ អស់ពីហើយតោះ ផ្លូវយើងទៅណែកំពង់សោមយើងមានណែ ណែ អើយអាហ្នឹងដល់ជីទៅគេអាសាគូមនុស្សស្រឡាញ់គ្នាមកគូគេថតរូបកន្លែងហ្នឹងណាអាកន្លែងកណ្ដាលផ្លូវហ្នឹងមានរង្វង់មូលមែនទេទីថាមនុស្សគេស្រឡាញ់គ្នាពី2នាក់ពីច្រើនគេទៅថតកន្លែងហ្នឹងហើយកន្លែងហ្នឹងមានអីដោះនៅកណ្ដាលមួយអូ ដើមឈើចាំស្នេហ៍ដើមឈើស្នេហ៍ តោះ តោះ OK ពាក្យហ្នឹង3ម៉ាត់ OK នៅកណ្ដាលសមុទ្រកណ្ដាលទន្លេវាមានដីមកកនុកធំហ្នឹងគេហៅអីគេអាហ្នឹងណាបន្ទាប់មកកូនស្ដាច់គេហៅអីកូនស្ដាច់ប្រុសបោកយកគ្នាមើលពាក្យទាំងអស់ហ្នឹងមិញយល់ទេ កោះ កូនស្ដាច់ប្រុសយល់ទេ កោះកុត្រាមួយទៀតហើយកូនស្ដាច់នឹងមិន ឆ្លើយមកឆ្លើយអាពាក្យមួយម៉ាត់មុនហ្នឹងត្រូវហើយក ោះបុតត្រីកោះ Yes Yes តោះ OK តាយើ ដល់ តោះតោះតោះ OK ទៀត អស់សិទ្ធិហើយបងអស់សិទ្ធិហើយអស់មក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  តែដឹងហើយដឹងហើយ កោះគេដល់ខំប្រងជាប្រកាសបន្ទុកតិចណាក្នុងហ្គេមហ្នឹងណាស្អាតក៏បងឯងដាក់ Prezi មកក៏បងអត់អីជាប្រកាសជូនណា ដូច្នេះ លេងពេលនេះក្រុមតែក្នុង Prezi ទទួលបានបន្ទុកចំនួន1បន្ទុករីឯ Prezi ទឹកក្រឡាធ្វើបានចំនួន